ាឥឡូវហ្នឹងយើងចាប់តាមចិត្តសំបកត្រាវដើម្បីយកត្រាវយើងទៅចំហុយពេលដែលយើងចាត់រួចហើយបងប្អូនគឺយើងយកដំឡូងយើងទៅចំហុយឲ្យវាឆ្អិននេះយើងប្រើស្បៃវាបន្តិចមកយើងដំឡូងត្រាវហើយនឹងដំឡូងមីរបស់យើងទៅចំហុយពេលដែលយើងយកដំឡូងយើងទៅចំហុយហ្នឹងបងប្អូនគឺយើងដាក់ទឹកឲ្យពុះសិនយើងលាយម្សៅអង្ករដំណើរបន្តិចទៅដើម្បីលាយពណ៌អឺយើងធ្វើញ៉ាំខ្លួនឯងចឹងគឺយើងចាំបាច់ប្រើលាយអីបងប្អូនគឺយើងប្រើទឹកសេរ៉ូនេះទឹកសេរ៉ូនេះក៏វាអាចចេញជាពណ៌បានដែរនេះយើងបានពណ៌ព្រោះចែកពណ៌នេះយើងចត់មើលអត្រារបស់យើងមកឆ្អិនហើយបងប្អូននេះពីយើងចាប់តាមលឹងនំចាឡើយនឹងនំរបស់យើងដែរទៅឆ្អិនហើយបងប្អូនយើងស្រង់មកពីស្រង់ទឹកជាចាប់ផ្ដើមច្របាច់ទឹកដូងដើម្បីធ្វើទឹកស្ក
កយើងចាក់យកខ្ទិះទឹកសុទ្ធឬក៏ទឹកក្តៅអ៊ុនៗយកខ្ទិះដើមនេះខ្ទិះដើមយើងទុកស្រូបលើនំយើងដាក់អំបិលបន្តិចសម្រាប់ទឹកស្កររបស់យើងទឹកស្កររបស់យើងនេះបងប្អូនគឺយើងអត់ធ្វើទឹកស្ករសុទ្ធទេគឺយើងធ្វើដាក់ជាមួយទឹកខ្ទិះបើចំពោះគេនៅលក់តាមទីផ្សារវិញគេធ្វើតែទឹកស្ករសុទ្ធទេបន្ទាប់មកគឺយើងដាក់ស្ករសអែមហើយយើងមកថយភ្លើងមកឲ្យទឹកស្ករយើងផុលទឹកទីដងនៃទឹកស្កររបស់យើងស្អាតណាស់បងប្អូននេះយើងបិទវាហើយផ្លែប៉ោមនេះគឺយើងជ្រៀកវាយើងរួចតកដាក់អីត្រជាក់ពីលើទៅឥឡូវអ្នកដំឡូងហើយត្រាវរបស់យើងបានត្រជាក់ហើយយើងដួសមកនេះបង្អែមផ្លែឈើចាប់ឆាយរបស់យើងបងប្អូនបានធ្វើឲ្យរៀបរាល់ច្រើនមុខនេះខាងនេះទៅឥឡូវនឹងយើងចាប់តាមលាយបេះទាំងបាយជូរដាក់ផ្លែសេរីផ្លែប៉មទៀតដាក់មៀនយើងដាក់ត្រាវយើងដាក់ដំឡូងមីយើងដាក់ដំឡូងជ្វាមួយមុខបន្តិចមួយមុខបន្តិចគឺច្រើនមែនទេបងប្អូនបន្តមកគឺយើងដាក់នំអ៊ីរបស់យើងនេះ
ឥឡូវហ្នឹងយើងចាប់ដាក់ដាក់ទីដូងហើយបន្ទាប់មកគឺយើងដាក់ទីដូងដើមយើងដាក់ទឹកដោះគោឆាទឹកដោះគោខាប់ថែមទៀតបងប្អូនគឺឆ្ងាញ់តែនសម្រាប់មុខបង្អែមមួយនេះយើងដាក់ទឹកកកអត់ទៅឆាញ់តែនហ៎